ហើយក៏សូមអរគុណដល់ TKM Govery TKM Govery នាំចូលផលិតផលពីប្រទេសកូរ៉េ 100% មានលេការពារកម្ដៅថ្ងៃហ្វមរៀងមុខមានច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបរិសុទ្ធនិងនារីមានផលិតផលជាច្រើនមុខទៀតបាទសូមតំណាក់តំណងលក់ដុំបោះរាយបាទលេខទូរស័ព្ទ092និង093និង066កតុយដូចគ្នាបាទ308 227ចែកចាយទូទាំង25ខេត្តក្រុងដោយមិនគិតថ្លៃទេបាទ